ខ្ញុំមកយុបបីដប់តែការប៉ិតណាសែសពកត់ទៅហើយខ្ញុំនោះតែធ្វើមិនចុះហ្នឹងបើខ្ញុំសាច់វាចាំចឹង Hãy subscribe cho kênh Bdey Khmeng Bye EVA để không bỏ lỡ những video hấp dẫn.